ជីវប្រវត្តិរបស់ព្រះលកុន្ទកៈផតិយដ្ឋេជាឯតតកៈផ្នែកខាងមានសំឡេងពីរោះព្រះលកុន្ទកៈផតិយៈលោកជាកូនក្នុងត្រកូលមានភោគសម្បត្តិស្ដុកស្ដម្ភមួយនៅក្នុងក្រុងសាវត្ថីពេលប្រសូតមកពួកញាតិបានជ្រើសរើសនាមរបស់លោកថាផតិយៈតែលោកមានរាងកាយតឿព្រោះអាស្រ័យកម្មពីអតីតលុះលោកមានវ័យចម្រើនឡើងហើយបានទៅស្ដាប់ធម៌នៅក្នុងវត្តជេតពនមហាវិហារក៏កើតសេចក្តីជ្រះថ្លាបានបួសក្នុងព្រះពុទ្ធសាសនាលោកបានកសាងបញ្ញាធិការអស់មួយសែនកាប់មកហើយគឺក្នុងសម័យកាលរបស់ព្រះសម្មាសម្ពុទ្ធបទុមុត្តរៈព្រះធរៈនេះបានកើតក្នុងត្រកូលដែលមានភោគៈច្រើនមួយក្នុងក្រុងហង្សវតីថ្ងៃមួយបានទៅវត្តស្ដាប់ធម៌ទេសនាជួនជាពេលដែលព្រះមានព្រះភិយអង្គនោះទ្រង់តែងតាំងភិក្ខុមួយរូបក្នុងតំណែងដ៏កំពូលជាភិក្ខុទាំងឡាយផ្នែកមានសម្លេងពីរោះក៏កើតគំនិតថាអស្ចារ្យណាស់ណោក្នុងអនាគតកាលយើងគប្បីបានជាកំពូលជាភិក្ខុទាំងឡាយផ្នែកខាងមានសម្លេងពីរោះក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធអង្គណាមួយដូចជាភិក្ខុរូបនេះដោយសេចក្តីប្រាថ្នាក៏បានទៅនិមន្តព្រះសាស្តាមួយអន្លើដោយភិក្ខុសង្ឃដើម្បីថ្វាយទៀនហើយក៏បានធ្វើទៀនចំពោះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានអស់7ថ្ងៃក្នុងថ្ងៃចុងបញ្ចប់បានក្រាបចុះទីប្របាទទីរបស់ព្រះសាស្តាទាំងសេចក្តីប្រាថ្នាថាបបពិតព្រះអង្គដ៏ចម្រើនដោយផលនៃទៀននេះខ្ញុំព្រះអង្គមិនមានប្រាថ្នាសម្បត្តិអ្វីទេតែក្នុងអនាគតកាលសូមឲ្យខ្ញុំព្រះអង្គបានជាកំពូលជាងភិក្ខុទាំងឡាយផ្នែកមានសម្លេងពីរោះក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធអង្គណាមួយកុំបីខានឡើយព្រះសាស្តាទ្រង់ពិចារណាមើលអនាគតកាលក៏ឃើញសេចក្តីប្រាថ្នានោះសម្រេចពិតទើបទ្រង់ជាកថាសេចក្តីប្រាថ្នារបស់អ្នកនេះនឹងសម្រេចក្នុងទីបំផុតមួយសែនកាប់ពីកាប់នេះទៅក្នុងសម័យប្រពុតប្រនាមគោដំនិងឧបតិឡើងក្នុងលោកអ្នកនឹងបានជាកំពូលជាងភិក្ខុទាំងពួងផ្នែកខាងមានសម្លេងពីរោះក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធអង្គនោះទ្រង់ព្យាករដូច្នេះហើយក៏និមន្តយាងត្រឡប់ទៅកាន់វិហារវិញឧបាសកនោះបានស្ដាប់ការព្យាករហើយប្រឹងប្រែងបំពេញបុណ្យកុសលរហូតអស់មួយជីវិតលុះស្លាប់ទៅក៏បានទៅកើតក្នុងទេវលោកនិងមនុស្សលោកវិលវល់ស្លាប់កើតរហូតមកដល់សម័យកាលព្រះសម្ពុទ្ធវិបស្សីក្នុងសម័យកាលព្រះពុទ្ធវិបស្សីនេះលោកបានកើតជាសត្វតាវៅមានស្លាបដ៏ស្អាតរស់នៅក្នុងខេមៈមគតិយវ័នថ្ងៃមួយបានហើរទៅកាន់ហេមវ័នប្រទេសយកចំពោះមាត់ពំផ្លែស្វាយផ្អែមមកឃើញព្រះសាស្តាមានព្រះភិក្ខុសង្ឃហែហមវាយបង្គំហើយគិតថាក្នុងថ្ងៃមុនយើងមានតែខ្លួនទទេជួបព្រះតថាគតតែថ្ងៃនេះយើងបាននាំយកផ្លែស្វាយទុំមួយផ្លែមកដើម្បីផ្ញើដល់បុត្ររបស់យើងណាយចុះចាំរកផ្លែស្វាយដតីទៅផ្ញើកូនផ្លែស្វាយនេះយើងគួរថ្វាយចំពោះព្រះទុសពល
ិតដូច្នេះហើយក៏ហើរទៅតាមអាកាសព្រះសាស្តាទ្រង់ជ្រាបវិរៈចិត្តរបស់ទៅវៅទើបបែរប្រភពមករោឧបថាកនាមថាអសោកធេព្រះធេរៈនាំបាតយកមកថ្វាយព្រះសាស្តាឯសត្វទៅវៅក៏យកផ្លែស្វាយទុំដាក់ក្នុងបាតរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ប្រថាប់គង់សោយផ្លែស្វាយក្នុងទីនោះឯងសត្វតវៅមានចិត្តជ្រះថ្លាយ៉ាងក្រៃលែងនឹកដល់ប្រគុណជាប់ជានិច្ចថ្វាយបង្គំព្រះទូសពលហើយហើរទៅកាន់សម្បុករបស់ខ្លួនរស់នៅដោយបិតិសោមនស្សអស់7ថ្ងៃក្នុងអត្តភាពនោះលោកបានធ្វើពុញ្ញកម្មមានប្រមាណប៉ុណ្ណេះដោយអំណាចនៃកុសលកម្មនេះធ្វើឲ្យលោកបានទៅកាន់សុគតិភពនិងបានជាអ្នកមានសំឡេងពីរោះការត្រៃចង្កត់ចុះឡើងក្នុងភព3វិលវល់ផ្លាស់ប្ដូរតាមកម្មក្នុងសម័យកាលព្រះពុទ្ធកសបសម្ពុទ្ធព្រះធេរៈអង្គនេះក៏បានកើតទាន់សាសនារបស់ព្រះពុទ្ធអង្គនោះក្នុងកាលដែលព្រះកសបសម្ពុទ្ធទ្រង់រំលត់ខន្ធប្រណិព្វានទៅហើយពួកពុទ្ធបរិស័ទដើមប្ររូបកសាងប្រចត្តីបានពិគ្រោះគ្នាថាតើយើងកសាងខ្នាតប៉ុណ្ណាខ្លះថា7យោជខ្លះថា6យោជខ្លះថា5យោជ4យោជ3យោជ2យោជខ្លះថាដូចជាធំហួសពេកទើបមិនព្រោះព្រៀងគ្នាក្នុងសម័យកាលនោះព្រះធេរៈអង្គនេះជាមេជាងធំបាននិយាយថាអ្នកដ៏ចម្រើនទាំងឡាយការកសាងគួរគិតដល់ការថែរក្សាបានស្រួលសម្រាប់ថ្ងៃអនាគតផងហើយពោលថាមុខនីមួយនីមួយទំហំមួយជាវុធរង្វង់មូលទួចេដីមួយយោជកំពស់មួយយោជដូច្នេះពួកពុទ្ធបរិស័ទទាំងអស់នោះក៏ជឿតាមមេជាងនោះបានធ្វើហេតុមានប្រមាណតិចចំពោះព្រះសម្ពុទ្ធដែលមានគុណប្រមាណមិនបានគឺលោកបានបំពួនពីខ្នាតធំមកខ្នាតតូចហើយទំហំចេតិយមានរាងទឿដោយកម្មមានប្រមាណប៉ុណ្ណេះទើបធ្វើឲ្យព្រះធេរៈនេះមានខ្នាតទៀបជាងជនដទៃក្នុងភពដែលខ្លួនកើតហើយគ្រប់អត្តភាពក្រោយពេលដែលបានបួសហើយលោកក៏ប្រឹងប្រែងប្រព្រឹត្តព្រហ្មចរិយធម៌ថ្ងៃមួយជាថ្ងៃមហោស្រពប្រចាំឆ្នាំមានស្រីនគរសោភិនីម្នាក់អង្គុយលើរទេះបានឃើញព្រះធេរៈហើយក៏សើចរហូតចេញថ្មិញឲ្យឃើញព្រះធេរៈកាន់យកនិមិត្តក្នុងឆ្អឹងថ្មិញរបស់ស្រីនោះហើយធ្វើឈានឲ្យកើតឡើងបានឈាននោះជាបានចម្រើនវិបស្សនាសម្រាប់អនាគាមិផលលោករស់នៅដោយកាយកតាសតិចនិចបន្ទាប់មកថ្ងៃមួយព្រះសារីបុត្រឲ្យអវាទលោកលោកក៏បានតាំងនៅក្នុងព្រះអរហត្តផលជាព្រះអរហន្តមួយរូបក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកាលលោកបានសម្រេចជាព្រះអរហន្តហើយបានពោលគាថាថាព្រះផតយដ្ឋេនៅក្នុងអំពីដការាមដ៏ប្រសើរបានដកតណ្ហាព្រមទាំងរឹសចោលអស់ហើយជាអ្នកប្រសើរចម្រើនឈានក្នុងអារាមនោះជន់ពួកខ្លះត្រេកអរដោយសម្ភោដោយពិនដោយស្គួចៃក៏មានចំណែកខ្ញុំនៅទៀបគល់ឈើត្រេកអរតែក្នុងព្រះពុទ្ធសាសនាមួយទៀតព្រះពុទ្ធទ្រង់ប្រទានពរដល់ខ្ញុំបានទទួលពរនោះខ្ញុំកាន់យកនៅកាយកតាសតិចនិចដើម្បីលោកទាំងអស់ពួកជនណាមើលងាយខ្ញុំដល់រូបក្តីពួកជនណាតាមខ្ញុំទៅដោយសម្លេងក្តី
ពួកជនទាំងនោះសុទ្ធតែលុះអំណាចនៃឆន្ទរាគៈមិនស្គាល់ខ្ញុំទេបុគ្គលណាមិនដឹងធម៌ខាងក្នុងទាំងមិនឃើញធម៌ខាងក្រៅបុគ្គលនោះឯងជាមនុស្សពាលមានធម៌ជាគ្រឿងរាំងរាជុំវិញតែងត្រូវសំលេងនាំបន្សាត់ទៅបុគ្គលណាមិនដឹងធម៌ខាងក្នុងប៉ុន្តែឃើញច្បាស់នៅធម៌ខាងក្រៅបុគ្គលនោះឈ្មោះថាឃើញផលខាងក្រៅក៏ត្រូវសំលេងបន្សាត់ទៅដែរបុគ្គលណាដឹងច្បាស់នៅធម៌ខាងក្នុងទាំងឃើញច្បាស់នៅធម៌ខាងក្រៅបុគ្គលនោះឈ្មោះថាជាអ្នកឃើញធម៌ដែលគ្មានអ្វីរាំងរាតែមិនត្រូវសំលេងមិនសັດទៅហើយសូមបីលោកសម្រេចជាព្រះអរហន្តហើយក៏ដោយមានហេតុការខ្លះដែលធ្វើឲ្យភិក្ខុសាមណេរប្រឡែងលេងជាមួយលោកព្រោះតែលោកមានរាងកាយតូចតឿមានសម័យមួយនោះប្រធេររូបនេះជួគាល់ប្រសាសនាក្រាបថ្វាយបង្គំគាល់បម្រើសំគូឲ្យក៏ចេញទៅគណៈនោះភិក្ខុនៅព្រៃជីវ័តប្រមាណ30រូបឃើញលោកហើយក៏បានជួគាល់ប្រសាសនាព្រះពុទ្ធអង្គត្រាស់សួរភិក្ខុនៅព្រៃថាពួកអ្នកឃើញប្រធេរៈមួយរូបដែលទើបតែចេញទៅថ្មីថ្មីទេពួកភិក្ខុឆ្លើយថាមិនឃើញទេឃើញតែសាមណេរមួយរូបព្រះអង្គប្រសាសនាត្រាស់ថាមនីភិក្ខុទាំងឡាយនោះមិនមែនជាសាមណេរទេនោះជាប្រធេរៈពួកភិក្ខុរូបរាងតូចណាស់ព្រះអង្គមិនដេចនឹងជាប្រធេរៈកើតប្រសាសនាមនីភិក្ខុទាំងឡាយតថាគតមិនហៅថាថេរៈព្រោះជាមនុស្សចាស់ឬព្រោះហេតុអង្គុយលើអាសនៈខ្ពស់ទេចំណែកអ្នកណាចាក់ធ្លុះសច្ចធម៌ទាំងឡាយហើយតាំងនៅក្នុងភាវៈជាអ្នកមិនបៀតបៀនសត្វដទៃអ្នកនេះទើបឈ្មោះថាជាថេរៈបុគ្គលមិនឈ្មោះថាថេរៈព្រោះមានសក់ស្កូវលើក្បាលទេអ្នកមានវ័យចាស់ចរាហើយនោះតថាគតហៅថាចាស់ទៅទេចំណែកអ្នកណាមានសច្ចៈធម្មៈអហិង្សាសញ្ញមៈនិងតមៈជាអ្នកមានមន្ទិលខ្ជាចោលហើយមានប្រាជ្ញាតថាគតហៅថាប្រធេរៈព្រោះអាស្រ័យលោកមានរូបរាងតូចតឿមិនត្រឹមតែធ្វើឲ្យភិក្ខុយល់ច្រឡំថាជាសាមណេរទេសូម្បីតែសាមណេរជាពុទ្ធជនពេលឃើញប្រធេរៈក៏ចាប់ក្បាលខ្លះច្រមុះខ្លះត្រចៀកខ្លះហើយចំអកថាលោកមិនសឹកទេឬលោកនៅតែត្រេកអរក្នុងព្រះសាសនាឬតែប្រធេរៈគ្មានសេចក្តីក្រោធខាងទេពួកភិក្ខុទាំងឡាយក៏បានសន្ទនាគ្នាដល់រឿងនោះថាលោកមិនខឹងសោះមិនប្រទុះសរាយតបសោះមិនក្រអឺតក្រទមសោះព្រះសាសនាទ្រង់ស្ដេចយាងមកត្រាស់ថាមនីភិក្ខុទាំងឡាយធម្មតាប្រខ័យណាស្របរមែងមិនក្រោតមិនប្រទុសរាយព្រោះលោកមិនញាប់ញួរមិនកំរើកដូចជាថ្មភ្នំតានពិតរមែងមិនកំរើកដល់ចលខ្ជុះយ៉ាងណាមិញបណ្ឌិតទាំងឡាយមិនផ្អៀងផ្អងព្រោះនិន្ទានិងសរសើរក៏ដូច្នោះដែរថ្ងៃមួយព្រះសាស្តាបានតែងតាំងលោកឲ្យជាកម្ពុជាភិក្ខុទាំងឡាយផ្នែកខាងមានសំឡេងពីរោះក្នុងជំនុំបរិស័ទទាំង4ជីវប្រវត្តិរបស់ព្រះលក្ខណ្ឌកផតយទ្ធេចប់